សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងខ្មោចអ្នកតាលោកវគ្គទី2ក្រោយពីលោកតាប្រាជ្ញជាពីជំងឺរួចមកគាត់ក៏ឈប់ហ៊ានទៅប្របក់ត្រីនៅក្នុងស្រះនោះទៀតហើយវេលាក្រោយមកទៀតក៏មានពូម្នាក់ឈ្មោះថាពូលុកដែលជាអ្នករកស៊ីដូរស្រូវអង្ករតាមកង់បានជិះកង់កាត់តាមទីនោះនៅពេលល្ងាចគាត់ក៏បានដឹងខ្លះដែរថានៅក្នុងស្រះនោះល្បីថាមានខ្មោចលងសាហាវណាស់ក៏ប៉ុន្តែដោយសារតែគាត់នឹកស្មានថាអ្នកតានេះមិនលងទេនៅពេលប្រលប់បែបនោះគាត់ស្មានខុសពេលដែលគាត់កំពុងតែជិះកង់ត្រឹកអមដោយសំឡេងហួចកំសាន្តផងនោះកង់របស់គាត់ក៏ដូចជាតឹងឡើងហាក់បីដូចជាមានអ្វីធ្ងន់ទើបតែមកអង្គុយនៅពីក្រោយពេលប្រលប់ស្ងាត់ខ្យល់ផាត់រំភើយតាមបន្ទាត់របងឫស្សីដែលជារបងហុំព័ទ្ធស្រះអ្នកតាកែវពូលុកក៏ក្រឡេកទៅមើលក្រោយស្រាប់តែឃើញខ្មោចអ្នកតាកែវមានរូបរាងហើមស្ពុលអង្គុយចោងហោងនៅលើរានកង់ខាងក្រោយរបស់គាត់ភ័យណាស់ក៏លោតចេញពីលើកង់ហើយក៏រត់យ៉ាងលឿនសម្ដៅចេញពីទីនេះទៅរត់បណ្ដើរក្រឡេកមើលក្រោយបណ្ដើរស្រាប់តែឃើញខ្មោចអ្នកតាកែវកំពុងតែលោតផ្លោតតាមពីក្រោយគាត់រឹតតែភ័យខ្លាំងឡើងហើយក៏រត់កាត់ចំការចេករហូតទៅដល់ក្នុងភូមិហើយក៏ឡើងទៅលើផ្ទះបាត់ទៅលុះស្អែកឡើងនៅពេលថ្ងៃត្រង់ម៉ោង 12គាត់ក៏បានត្រឡប់មកយកកង់របស់គាត់វិញដោយគាត់នឹកស្មានថាអ្នកតានេះប្រហែលមិនចេញលងទេពេលថ្ងៃអញ្ចឹងតែគាត់នៅតែស្មានខុសនៅពេលដែលគាត់លើកកង់ឡើងរៀបនឹងធាក់ចេញទៅហើយនោះគាត់ក៏នៅឆ្លៀតក្រឡេកទៅមើលដើមឈើធំនោះស្រាប់តែបានឃើញខ្មោចអ្នកតាកែវកំពុងអង្គុយនៅលើមែកឈើហើយយល់ជើងលេងយ៉ាងរំភើយហើយញញឹមមករកគាត់ថែមទៀតផងពូលុកឃើញដូច្នេះហើយក៏មិនបងអង់យូរឡើយក៏ប្រញាប់ធាក់កង់យ៉ាងលឿនចេញពីទីនេះបាត់ទៅគាត់ប្រឹងធាក់កង់ដើម្បីឆាប់បានចេញពីផ្លូវនេះហើយនៅតាមផ្លូវគាត់ក៏បានឮសំឡេងក្រោកពីក្រោយកង់របស់គាត់លុះគាត់ក្រឡេកមើលទៅខ្សែកៅស៊ូរឹតកង់របស់គាត់ទៅតាក់ជាប់នឹងមាត់របស់ខ្មោចនោះហើយអូសតាមពីក្រោយកង់របស់គាត់ហុយដីត្រឡោមពូលុកភ័យខ្លាំងណាស់ដៃម្ខាងកាន់ចង្កូតកង់ហើយដៃម្ខាងទៀតប្រឹងស្រាយខ្សែកៅស៊ូកង់នោះចេញពីកន្ទុយកង់របស់គាត់រួចហើយគាត់ក៏ធាក់កង់ចេញពីទីនេះបាត់ទៅអ្នកតានេះនៅយាមទីនេះអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយបើនិយាយទៅរោងអ្នកតានេះត្រូវបានសាងសង់ឡើងនៅក្រោមដើមឈើធំមួយនោះគឺជាទីសក្ការៈបូជារបស់អ្នកផងទាំងពួងនៅក្នុងស្រុកភូមិនេះហើយត្រីនៅក្នុងស្រះក៏គ្មានអ្នកណាហ៊ានចុះទៅចាប់ដែររាល់អ្នកដែលចុះចាប់ត្រីតែងតែត្រូវអ្នកតានេះធ្វើឲ្យឈឺឬលងស្រស់ដូចលោកតាប្រាជ្ញដូច្នោះដែរនៅវេលាថ្ងៃមួយទៀតនៅឯចុងភូមិមានគេធ្វើពិធីជប់លៀងឡើងផ្ទះថ្មីហើយលោកតាប្រាជ្ញនិងលោកយាយទូចក៏ត្រូវបានគេអញ្ជើញទៅធ្វើជាចាស់ទុំនៅក្នុងកម្មវិធីនោះដែរលុះថ្ងៃនៃពិធីនោះមកដល់ទាំងពីរអ្នកយាយតាក៏បានសុំដោយសាររទេះរបស់បុរសម្នាក់ដែលរស់នៅក្នុងភូមិជាមួយគ្នានោះលុះកំពុងតែជិះកាត់ផ្លូវស្រះអ្នកតាកែវ
លោកតាក៏បានប្រាប់អ្នកបរទេះថាណែអាងាបរទេះឲ្យលឿនបន្តិចទៅក្មួយនៅស្រះនេះស្ងាត់ណាស់បុរសនោះក៏តបថាយីតាខ្លាចអីទាំងថ្ងៃហ្នឹងតាវាមិនដែលខ្មោចចេញលងទាំងថ្ងៃទេលុះកំពុងតែជិះស្រាប់តែគោឈប់ងក់លោកតាក៏សួរថាយីអាងាមិនមិនបរទេះទៅបុកទៀតក្មួយនៅពេលដែលអ្នកទាំង3ក្រឡេកទៅមើលចំពីមុខរទេះគោគាត់ក៏បានឃើញអ្វីមួយលោតមកពីចម្ងាយផ្លោតបុរសនោះក៏សួរថាតាជួយមើលខ្ញុំបន្តិចមើលសត្វអីលោតផ្លោតមកពីចម្ងាយលោកតាមើលហើយក៏ស្រែកឡើងថាយីអាងាខ្មោចតើគ្រាន់តែថាហើយលោកតាលោកយាយក៏លោតចុះពីលើរទេះរត់យ៉ាងលឿនបកក្រោយវឹងភ្លេចអស់រឿងកម្មវិធីជប់លៀងឡើងផ្ទះដែលគេអញ្ជើញទៅចំណែកឯបុរសនោះក៏រត់តាមពីក្រោយលោកយាយលោកតាដែរលុះរត់ទៅដល់ចំការចេកលោកតាដឹងថាខ្មោចនេះអាចនឹងលងគាត់ដូចថ្ងៃមុនទៀតដោយធ្វើជាដកដៃយ៉ាងវែងទៅយកអំពិលមកហូបដូចមុនគាត់និងប្រពន្ធរបស់គាត់ក៏ចេញតាមផ្លូវវាងចំណែកឯបុរសនោះឃើញចំការចេកទំនងជាផ្លូវកាត់ក៏រត់កាត់ចំការចេកដើម្បីឲ្យឆាប់ផុតពីទីនេះក៏ប៉ុន្តែពេលដែលគេរត់ចូលទៅក្នុងចំការចេកនោះស្រាប់តែខ្មោចនោះលោតមកគៀកនឹងគេធ្វើឲ្យបុរសនេះមានការផិតភ័យជាពន់ពេកខ្មោចនោះមានរាងហើមស្អុយរលួយហើយលោតមកស្របនឹងដំណើររបស់គេហើយសួរគេថាឯងមិនដែលឃើញខ្មោចលងពេលថ្ងៃទេឬបុរសនោះរឹតតែភ័យហើយក៏ខំរត់យ៉ាងលឿនដើម្បីឲ្យឆាប់ផុតពីទីនេះលុះរត់ផុតពីចំការចេកនេះហើយក៏ដល់ភូមិអ្នកស្រុកហើយខ្មោចនោះក៏រលាយបាត់ទៅចំណែកឯលោកតាលោកយាយក៏រត់ទៅដល់ផ្ទះហើយឡើងទៅសំងំលើផ្ទះបាត់ទៅយប់ឡើងអ្នកតាក៏បានមកពន្យល់សពលោកយាយម្ដងទៀតថាឲ្យលោកយាយប្រាប់អ្នកស្រុកអ្នកភូមិណាដែលមានដំណើរដើរកាត់ទីនោះត្រូវហាមដាច់ខាតការប្រមាថឬហាមដាច់ខាតមិនត្រូវឲ្យមានសំឡេងរំខានឬចាប់ត្រីនៅក្នុងស្រះរបស់អ្នកតាឡើយលុះភ្ញាក់ឡើងលោកយាយបានប្រាប់អ្នកភូមិទាំងអស់តាមអ្វីដែលអ្នកតានោះបង្គាប់ហើយចាប់តាំងពីថ្ងៃនោះមករាល់អ្នកភូមិដែលដើរកាត់ទីនោះពុំមានអ្នកណាហ៊ាននិយាយប្រមាថឬហួចធ្វើឲ្យមានសំឡេងឮខ្លាំងនោះឡើយគ្រប់គ្នាដែលដើរកាត់ទីនេះតែងតែប្រញាប់រូតរះដើរឲ្យតែផុតពីទីនេះតែប៉ុណ្ណោះរយៈពេលកន្លងទៅយូរឆ្នាំអ្នកស្រុកអ្នកភូមិក៏លែងបានឃើញមានហេតុភេទអ្វីកើតឡើងចំពោះពួកគេទៀតហើយក្រោយពីពួកគេធ្វើតាមអ្វីដែលលោកយាយទូចបានប្រាប់ហើយអ្នកភូមិក៏រស់នៅបានយ៉ាងសុខសាន្តដរាបរៀងទៅអើយលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចអ្នកតាលងសូមចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានថ្មីចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា